បាទរៀបចំភ្ញាស់សម្រាប់ខ្លួនឯងណាអាហ្នឹងដាក់ដូចគ្នាគឺយើងដាក់ដីខ្សាច់យើងដាក់អឺអឺអឺយើងដាក់សកៃដូងម៉ត់បាទហើយបន្ទាប់នេះយើងរាយពងកដោពីលើហើយបន្ទាប់នេះយើងដាក់សកៃដូងម៉ត់ពីលើបាទហើយសំណួរសួរថាហេតុអីបានខ្ញុំអត់រៀបចំកេះស្នោផ្ញើជូនបងបងកំង1គីឡូបាទបងថាកេះស្នោវាធំកាលណាផ្ញើទៅកឡក់អញ្ចឹងកឡក់បាទវាធ្វើឲ្យពងធ្លាក់ដល់បាតក្រោមហើយវាធ្វើឲ្យអត្រាញាក់ហ្នឹងអត្រាញាស់ហ្នឹងហើយថយចុះហើយស្នោហ្នឹងប្រឈមនឹងការបាក់បែកហើយធ្លុះធ្លាយហើយនឹងចេញខ្យល់អញ្ចឹងយើងពិបាកណាស់នៅក្នុងការផ្ញើអញ្ចឹងហើយបានយើងរៀបចំជាខ្នាតចេះណាបងប្រុសស្រីតើមើលទាំងអស់គ្នាបាទនេះយើងរៀបចំជាខ្នាតចេះណានេះខ្នាតចេះអញ្ចឹងមកឃើញហ្នឹងស្រួលហើយកន្លក់មិនក៏អត់តណាដែរនេះហើយកន្លក់មិនក៏អត់តណាដែរវាមុំណាបាទហើយកន្លនេះគឺបើសិនជាយើងគិតលុយក៏ថ្លៃដែរ1 2 3000ដែរណាបាទហើយកន្លែងខ្លះលក់ដល់5000ណាកន្លហ្នឹងមួយបាទយើងទិញដុំទៅក៏បានធូរតិចដែរបាទហើយនេះគឺយើងរៀបចំនេះខ្នាតតូចៗណាអានេះសរុបទៅវាចូល10គីឡូទៀតហើយបើយើងរៀបចំណា10គីឡូទៀតនេះឥឡូវយើងមើលរោងកដបយើងណាបាទអានេះគឺយើងចាប់ដើមប្រមូលពងទៀតនេះឃើញចាប់ដើមពងទៀតចុះពងទៀតនេះទំញាស់ហើយនេះទំញាស់ទំញាស់បាន3ថ្ងៃណាអានេះយើងដាក់ភ្ញាស់ទៀតនេះពងចូល4គីឡូទៀតនេះភ្ញាស់ណាបាទអានេះចាប់ដើមចាប់ដើមនេះឲ្យផលពងទៀតឃើញចោះរុនពងព្រាតពេញពេញហ្នឹងហើយណាបាទនេះក៏អញ្ចឹងដែរឲ្យផលពងពេញព្រាបនេះឃើញបាទនេះដូចគ្នានេះក៏ឲ្យផលពងដែរដូចគ្នាអានេះទំញាស់ដែរនៅក្នុងនេះចូល4គីឡូទៀតនេះឃើញពេញព្រាតនេះទូចទូចណាឡើងស្មេនៅក្នុងណានេះឃើញយើងវិលជុំចឹងយើងវិលជុំអានេះយើងប្រមូលដែរទីទៀតយើងចាប់សាច់អានេះចាប់សាច់បាទនេះចិត្តចិត្តដល់តម្លាក់ចាប់គូអានេះចាប់ដើមចាប់គូមានធំធំល្អនេះណាមានធំធំល្អចាប់គូតែយើងបានពងវិលជុំចឹងនេះទីតាំងផ្ទាល់នៅក្នុងកសិដ្ឋាន400បងប្រុសស្រីឃើញហ៎បាទយើងបដោះបន្តមកយើងបានពូជលក់បន្តណាយើងបានពូជលក់បន្តក៏យើងបានសាច់លក់បន្តខ្លួនឯងដែរបាទនេះខ្ញុំបញ្ជាក់ថាខ្ញុំព្យាយាមធ្វើអ្វីជារបស់ខ្លួនឲ្យបានច្រើនបាទជាជាងបាទពឹងបាទមានន័យថាពឹងក៏បានទៅយកពីបាទសមាជិកក៏បានព្រោះសមាជិកក៏គាត់ចេះលក់ដែរខ្ញុំបរៀនឲ្យគាត់ចេះលក់ខ្លួនឯងតែម្ដងមិនបាច់ចាំឲ្យខ្ញុំជួយលក់ទេព្រោះគាត់លក់ខ្លួនឯងក៏បានតម្លៃសមរម្យដែរហើយខ្ញុំឲ្យគាត់ចេះច្នៃប្រឌិតអស់លទ្ធភាពនៅក្នុងការបាទលក់បន្ថែម។